ហេតុអីបានគេនិយាយថាទំនុកចិត្តហេតុអ្វីសំខាន់ម្ល៉េះនៅក្នុងសង្គមបច្ចុប្បន្នអញ្ចឹងបើនិយាយរួមមកលើខ្ញុំហើយនឹងអ្នកទាំងអស់គ្នាគឺត្រូវការទំនុកចិត្តទាំងអស់គ្នាមិនថាការរស់នៅមិនថាទំនាក់ទំនងមិត្តភាពឬទំនាក់ទំនងស្នេហាឬទំនាក់ទំនងក្នុងការរស់ស៊ីទេគឺត្រូវការទំនុកចិត្តទាំងអស់គ្នាអញ្ចឹងបើយើងមកនិយាយពាក្យថាទំនុកចិត្តគឺអីគេគឺការផ្ដល់ឲ្យទៅដៃគូម្ខាងទៀតនៅមានថាយើងផ្ដល់នៅសេចក្តីស្រឡាញ់សេចក្តីទុកចិត្តការលះបង់បើកចិត្តគ្រប់យ៉ាងទៅឲ្យម្នាក់ទៀតដើម្បីគាត់ទុកចិត្តយើងបាទអញ្ចឹងអាទំនុកចិត្តហ្នឹងគឺខ្លាំងជាងស្នេហាទៀតមានន័យថាបើយើងស្រឡាញ់អ្នកណាម្នាក់ពេលដែលយើងបែកបាក់គឺយើងឈឺមួយភ្លែតទេប៉ុន្តែបើសម្រាប់ខ្ញុំវិញតកតងណាទំនុកចិត្តហ្នឹងពេលដែលខ្ញុំបាត់បង់ពីមនុស្សម្នាក់វាឈឺមានថាវាជាប់វាជាប់ដូចដំបៅអញ្ចឹងពេលដែលខ្ញុំនឹកឃើញភ្លាមវាឈឺទៀតបណ្ដាវាចេញវាធ្វើឲ្យយើងឈឺម្ដងទៀតអញ្ចឹងណាអញ្ចឹងឲ្យខ្ញុំខ្លាចជាងគេគឺបាត់បង់ទំនុកចិត្តហ្នឹងតែម្ដងមិនថាតកតងនឹងមិត្តភាពអីទេឬស្នេហាឬដៃគូអីផ្សេងផ្សេងគឺខ្ញុំខ្លាចជាងគេគឺត្រង់ចំណុចហ្នឹងអញ្ចឹងបើយើងនិយាយពីថាពាក្យថាទំនុកចិត្តបើយើងផ្ដល់ពីមនុស្សម្នាក់ទៅមនុស្សម្នាក់បើយើងនិយាយទៅបើនិយាយពីមិត្តភាពធម្មតាបើពីមិត្តម្នាក់ទៅមិត្តម្នាក់ពេលដែលយើងផ្ដល់ទំនុកចិត្តហ្នឹងយូរមានថាផ្ដល់ទំនុកចិត្តហ្នឹងឲ្យគេម្នាក់ហ្នឹងគឺក្លាយជាមិត្តល្អរបស់យើងក្លាយជា best friend របស់យើងអញ្ចឹងពេលដែលយើងក្លាយជា best friend មានន័យថាយើងអាចនិយាយគ្រប់រឿងមានថាដូចយើងហែកទ្រង់ឲ្យគេនេះហែកទ្រង់ឲ្យគេឃើញទាំងអស់ពីយើងថាយើងជាមនុស្សបែបម៉េចជាមនុស្សបែបម៉េចអាហ្នឹងមានថាយើងហែកខ្លួនឯងឲ្យគេបានដឹងទាំងអស់អាហ្នឹងមានថាយើងដោយសារយើងទុកចិត្តវាជាទំនុកចិត្តមួយបាទបើយើងនិយាយពីគូស្នេហ៍ឬប្តីប្រពន្ធវិញបើគេបើម្នាក់ម្នាក់ម្នាក់ទុកចិត្តគ្នាគឺអត់មានបញ្ហាទេមិនដែលមានជំលោះមិនដែលមានអីទេគឺមិត្តភាពហ្នឹងគឺល្អមែនទែនហើយប្តីប្រពន្ធវិញគឺសុភមង្គលព្រោះអត់ដែលមានការចាប់កំហុសគ្នាទេបើនិយាយពីការរស់ស៊ីវិញអញ្ចឹងបើអ្នកទិញគាត់មានទំនុកចិត្តនៅលើអ្នកលក់គឺគាត់ទិញដោយស្ម័គ្រចិត្តគាត់អត់ខ្វល់គាត់អត់គិតថាម្នាក់ហ្នឹងគឺបោកគាត់បោកចេះចេះទេអញ្ចឹងគាត់ទិញគឺទិញដោយទំនុកចិត្តចឹងហើយអាហ្នឹងគឺទំនុកចិត្តគឺខ្លាំងមែនទែនបាទដៃគូរស់ស៊ីក៏ដូចគ្នាបើផ្ដល់ទំនុកចិត្តឲ្យគ្នាបានល្អគឺរស់ស៊ីបានជាមួយគ្នាបានយូរអង្វែងតែបើយើងនិយាយពាក្យថាបើបាត់ទំនុកចិត្តតើចេញលទ្ធផលបែបម៉េចបើសម្រាប់បងប្អូនខ្ញុំអត់ដឹងទេប៉ុន្តែបើសម្រាប់ខ្ញុំផ្ទាល់ពេលដែលខ្ញុំបាត់ទំនុកចិត្តពីដៃគូឬមិត្តភាពណាមួយអញ្ចឹងវាធ្វើឲ្យខ្ញុំប៉ះពាល់អារម្មណ៍ខ្លាំងឈឺឈឺដូចខ្ញុំនិយាយមិញអញ្ចឹងគឺដូចខ្ញុំមានដំបៅអញ្ចឹងពេលដែលជួបអាហ្នឹងហើយវាចាក់នឹកឃើញចាក់បណ្ដានឹកឃើញចាក់ឈឺនឹកឃើញចាក់ឈឺអញ្ចឹងធ្វើឲ្យខ្ញុំទី1គឺមិត្តភាពហ្នឹងខ្ញុំឃ្លាតឆ្ងាយពីគ្នាខ្ញុំលែងមានទំនាក់ទំនងល្អរឿងអ្វីអ្វីក៏ដោយគឺយើងមិនអាចនិយាយតទៅមុខទៀតយើងមិនអាចហែកទ្រង់យើងឲ្យគាត់ឃើញដូចមុនទេអាចរាប់អានបានបែបមិត្តធម្មតាឬត្រឹមតែអ្នកស្គាល់អាហ្នឹងគឺអ្វីដែលខ្ញុំធ្វើព្រោះខ្ញុំទទួលហើយគឺខ្ញុំពិបាកក្នុងខ្លួនខ្ញុំពិបាកទទួលអារម្មណ៍នឹងទៀតអញ្ចឹងខ្ញុំអត់ចង់ឲ្យវាប៉ះពាល់អារម្មណ៍ទៀតមានតែការដកខ្លួនយើងថយមួយជំហានហើយយើងរក្សាចិត្តរបស់យើងឲ្យវាល្អមកវិញហើយបើសម្រាប់ខ្ញុំទៀតគឺខ្ញុំមិនអាចបង្កើតទំនាក់ទំនងផ្សេងទៀតទេខ្លាចចាប់ដើមខ្លាចមនុស្សខ្លាចតែអ្នកស្គាល់ចិត្តដិតបាទចឹងហើយគឺខ្ញុំពេលដែលខ្ញុំរាប់អានអ្នកណាគឺខ្ញុំតែងតែបើកចិត្តផ្ដល់ក្តីស្រឡាញ់ដល់ទំនុកចិត្តឲ្យអស់បើគេបំផ្លាញអាហ្នឹងយើងគិតថាយើងមិនមានសំណាងបានជួបមនុស្សដែលយើងគិតថាល្អអញ្ចឹងយើងយើងក៏ដកខ្លួនយើងថយមួយជំហានទៅគឺរួចរាល់ហើយកុំថាពាក្យថាបាត់បង់ទំនុកចិត្តហើយយើងសុំទោសយើងសុំទោសដៃគូម្ខាងទៀតគឺពិបាកកែពាក្យថាទំនុកចិត្តហ្នឹងគឺពិបាកកែទោះយើងសុំទោសប្រហែលដងក៏ដោយវាអត់អាចដូចដើមទេវាមិនអាចដូចដើមតែម្ដងអញ្ចឹងតែបាត់ហើយគឺពិបាកសាងណាស់ទំនុកចិត្តពិបាកសាងមកវិញបើយើងទៅមករាប់អានគ្នាយើងអាចសាងបានប៉ុន្តែបើយើងរាប់អានគ្នាហើយយើងធ្វើឲ្យបាត់បង់គឺពិបាកសាងទំនុកចិត្តមកវិញគឺនិយាយម៉ាត់គឺពិបាកសាងមកវិញគឺវាមិនអាចដូចដើមវិញអញ្ចឹងណាបាទអញ្ចឹងអានេះជាការដែលខ្ញុំធ្លាប់ជួបបើយើងអ្នកទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងទំនាក់ទំនងដែលល្អហើយគួរតែរក្សារក្សាទំនាក់ទំនងជាមួយមនុស្សដែលយើងស្រឡាញ់ហ្នឹងហាមក្បត់គ្នាហាមមានថានិយាយរួមហាមអឺនិយាយរួមហាមអឺក្បត់គ្នាទៅបានណាគឺយើងរក្សាទំនាក់ទំនងនឹងគឺបានល្អហើយមានថាស្មោះត្រង់ជាមួយគ្នាផ្ដល់សេចក្តីស្រឡាញ់ផ្ដល់ទំនុកចិត្តឲ្យគ្នាឲ្យបានច្រើនយើងនឹងរក្សាទំនាក់ទំនងនឹងកាន់តែល្អជាងមុនទៅរហូតចឹងទៅចឹងបើយើងបានជួបមនុស្សបែបហ្នឹងហើយកុំកុំបំផ្លាញកុំបំផ្លាញទំនុកចិត្តអ្នកដទៃចឹងតែបំផ្លាញហើយគឺអ្នកដែលគាត់ទទួលនឹងគឺគាត់ឈឺគាត់ឈឺចាប់គាត់ឈឺខ្លាំងគាត់ពិបាកព្រោះជាធម្មតាតែផ្ដល់ក្តីស្រឡាញ់ឲ្យអ្នកណាហើយផ្ដល់ទំនុកចិត្តឲ្យអ្នកណាហើយពេលដែលទទួលបានវិញខកចិត្តគឺខកខ្លាំងឈឺចឹងអាហ្នឹងវាជាអ្វីដែលខ្ញុំចង់និយាយហើយខ្ញុំគិតថាបងប្អូនក៏មិនខុសពីខ្ញុំដែរអញ្ចឹងណាអ្នកទាំងអស់គ្នាក៏មិនខុសពីខ្ញុំដែរអញ្ចឹងពេលដែលផ្ដល់ទំនុកចិត្តឲ្យអ្នកណាហើយពេលដែលខកចិត្តគឺឈឺដូចគ្នាអញ្ចឹងអញ្ចឹងមានតែប៉ុណ្ណឹង ហើយខ្ញុំក៏មិនចង់និយាយច្រើនអីពេកដែរតទៅនឹងអាផ្នែកហ្នឹង។